ស្រីស្អាតអ៊ីងអ៊ីងសារភាពថានាងត្រូវសងសាខឹងដូចគ្នាក្នុងឈុតអបថើបជាមួយលោកថុលសុភិតិតារាសម្ដែងកញ្ញាអ៊ីងអ៊ីងបានសារភាពថាឈុតអបថើបនៅក្នុងភាពយន្តរវាងនាងនិងតារាចម្រៀងថុលសុភិតិនោះនាងក៏រងគ្រោះដោយសារសងសានាងមានការប្រច័ណ្ឌដែរពលគឺមិនខុសពីតារាចម្រៀងលោកភិតិដែលត្រូវសងសាប្រច័ណ្ឌខឹងនឹងរឿងនឹងដូចគ្នាដែរ តារាសម្ដែងសាច់សក្ដិស្រីស្រស់អ៊ីងអ៊ីងបានបញ្ចេញសារនៅលើបណ្ដាញសង្គមពាក់ព័ន្ធទៅនឹងបញ្ហាខាងលើនេះដោយនៅក្នុងនោះនាងបានបញ្ជាក់ថាឈុតអបថើបជាមួយតារាចម្រៀងថុលសុភិតិនាពេលនេះសម្រាប់រូបនាងក៏មានបញ្ហាជាមួយគូស្នេហ៍របស់នាងផងដែរស្រីស្អាតអ៊ីងអ៊ីងបានលើកឡើងថាអ្នកយល់គេនឹងយល់អ្នកមិនយល់នៅតែមិនយល់ទោះនិយាយដល់ស្លាប់ក៏គ្មានអ្វីមកវិញដែរគ្រប់យ៉ាងគឺដើម្បីការងារវាគ្រាន់តែជាការស
ក៏ចង់ថើបគ្នាពិតមែនឬក៏បាត់នោះມັນបង្ហាញវីដេអូ ការងារមួយមួយមិនស្រួលទេណាសូមគិតក្នុងផ្លូវវិជ្ជមានគ្រប់យ៉ាងគឺជាសិល្បៈជាការងារជាការសម្ដែងណាសូមអរគុណគ្រប់គ្នាអរគុណដល់អ្នកដែលយល់យ៉ាងណាតាមរយៈខ្លឹមសារដែលនាងបានបង្ហោះខាងលើនេះធ្វើអំហាជូនមួយចំនួនបានចូលទៅខមមិនពីក្រោយដោយម្នាក់ម្នាក់យល់ថាអ្វីដែលនាងបានសរសេរនេះគឺជាការនាំភ្លើងបន្ថែមទៅលើទំនាក់ទំនងស្នេហារបស់លោកភិតិនិងគូស្នេហ៍ដែលកំពុងតែមានភាពល្អកកដោយសារតែរឿងមួយនេះ ចំណុចនេះស្រីស្អាតអ៊ីងអ៊ីងក៏បានធ្វើការឆ្លើយតបវិញថាខ្ញុំក៏មានបញ្ហានៅខាងខ្លួនឯងដែរបានខ្ញុំផុសបញ្ជាក់ខ្ញុំបាននៅស្ងៀមហើយមិនបានផុសឲ្យខាងណាទេជាការក៏សម្គាល់ការលើកឡើងខាងលើនេះពីតារាសម្ដែងស្រីស្អាតអ៊ីងអ៊ីងនាពេលនេះមានន័យថាឈុតអោបថើបគ្នានៅក្នុងឈុតសម្ដែងនេះមិនមែនមានតែថុលសុភិតិនោះទេដែលត្រូវបានសងសាប្រច័ណ្ឌខឹងពោលគឺសម្រាប់រូបនាងក៏ត្រូវបានសងសាប្រច័ណ្ឌខឹងដូចគ្ន